ាយ60ឆ្នាំជន់ហ្គាសម៉ាន់តាហ្វ្រាំងបុករះម៉ូតូនិងរថយន្ត4គ្រឿងស្ត្រីចំណាស់ដែលមានអាយុ60ឆ្នាំបានច្រឡំហ្គាសម៉ាន់តាហ្វ្រាំងបោករថយន្តទំនើបទៅបុករះរថយន្តនិងម៉ូតូ4គ្រឿងបណ្ដាលឲ្យខូចខាតយ៉ាងដំណំសំណាងល្អមិនបណ្ដាលឲ្យមានមនុស្សរងគ្រោះថ្នាក់ធ្ងន់ធ្ងរនោះទេហេតុការណ៍នេះបានកើតឡើងកាលពីព្រឹកថ្ងៃម្សិលមិញនៅចំណុចខាងលិចផ្សារចំការកហៅផ្សារថ្មីក្នុងភូមិផ្សារថ្មី2សង្កាត់កំពង់ស្វាយក្រុងស្រីសោភ័ណខេត្តបន្ទាយមានជ័យយោងតាមសមត្ថកិច្ចស្ត្រីចំណាស់នោះមានឈ្មោះចន្ទណាអាយុជាង60ឆ្នាំមានមុខរបរជាអ្នកលក់ថ្នាំពេទ្យនៅផ្សារថ្មីបានបើករថយន្តម៉ាកបលែនពណ៌សពាក់ស្លាកលេខភ្នំពេញ 2AA1710 កុដបតាអ្នកឃើញហេតុការណ៍បាននិយាយថានៅមុនពេលកើតហេតុជនបង្កបានបោករជនចេញពីតូបរបស់ខ្លួនក្នុងទិសដៅពីកាតាលិចលូបោកមកដល់ចំណុចកើតហេតុកវ៉ាក់និងរជនមួយគ្រឿងទៀតដែលបោកពីត្បូងមកជើងហើយរជនកាន់តែស្ទុះទៅមុខបុកទ្វាររជននិងស្ទុះទៅបុករជនកាមេរី93ពណ៌សម្បកអលឹកពាក់ស្លាកលេខភ្នំពេញ 2F4137 ពេញទំហឹងបណ្ដាលឲ្យកំពិតខ្ទេចតែនោះរជននៅមិនទាន់អល់លបឿនក៏បន្តទៅបុកម៉ូតូសង់សេសេរីឆ្នាំ2012ពីរគ្រឿងបន្តទៀតបណ្ដាលឲ្យខូចយ៉ាងដំណំដែរទៅទៅមុខលេងរួចប៉ូលីសក្រុងស្រីសុផាន់បានបញ្ជាក់ថាតាមការសាកសួរពីតែកងរជនបង្កមូលហេតុដែលនាំឲ្យគាត់បោករជនទៅបុកនៅរថយន្តនិងម៉ូតូខាងលើគឺដោយសារតែច្រឡំជន់ហ្គាថាហ្វ្រាំងតែយ៉ាងណាក៏ដោយករណីនេះបានបញ្ចប់ទៅវិញដោយមានការសម្របសម្រួលគ្នានៅនឹងកន្លែងរវាងអ្នកបង្កនិងជនរងគ្រោះព្រមទាំងគ្មានអ្នករងគ្រោះថ្នាក់ទើបសមត្ថកិច្ចមិនបានចាត់ការទៅតាមច្បាប់